លោកមានន័យថាក្មេងម្នាក់នោះនៅមានជីវិតទេបានអញ្ចឹងគេនៅឯណាទេអគឺខ្ញុំមិនដឹងទេខ្ញុំតាមស៊ើបសួរយូរហើយនៅតែរកមិនឃើញចុងក្រោយខ្ញុំក៏ឈប់តាមទៅតែប៉ុណ្្នឹងទេបាក់ក្មេងម្នាក់នេះមិនទាន់ស្លាប់ទេមិនថាយ៉ាងណាខ្ញុំត្រូវទៅតាមរកគេឃើញអត់ដែរលបងចាលបងជួយនាំខ្ញុំទៅកន្លែងដែលលបងធ្លាប់តាមរកបានទីពេលខ្លះអាចរកបានតម្រុយផ្សេងកថាបានបានបានខ្វាន់មិនអីទេចាប់បានមកមិនលបងយន់ណាស់ហើយអ្នកនាងមិនចាញ់នោះទេខ្វាន់ពណ៌លឿងហើយហួយលក្ខនេះមានមិនខានទេអ្នកប្រុសបើខ្លាចតែជាអ្នកមានកុំភ្លេចខ្ញុំអសោះលោកបងអីបងខំមកឲ្យមែនទេបើខ្ញុំមិនត្រឡប់មកវិញធ្វើមិនដឹងថាน้องភីលេងអីទៅគឺខ្ញុំជាអ្នកបបួលនាងមកលេងទេនាងមិនចេះលេងទៅខ្ញុំមករៀនទៅបែរជាល្បែងស៊ីសងបន្តែយកមកលេងកាក់អំសឹកក៏ល្អម្យ៉ាងដែរប្អូនចិត្តនមួយរបស់ខ្ញុំជាមនុស្សរៀបសារក៏មករៀនប្អូនស្រីខ្ញុំចេះលេងល្បែងអីខំតែបងអីសម្រាប់អីខ្ញុំនឹងនាងមានអើនិយាយគ្នាត្រូវមកត្រូវក៏ចូលចិត្តដូចគ្នាណាធ្វើមិនខ្ញុំអាចបង្រៀននេះឲ្យបានតែលបងអីវិញតែមានប្អូនចំណុនមួយស្អាតដល់ថ្នាក់នេះបែរជាលក្ខស្ងាត់មិនព្រមប្រាប់ឬមួយខ្លាចថាត្រូវអ្នកដទៃណាំយកទៅអ្នកនាងអ្នកនាងមើលតែអ្នកប្រាប់ទាំងពីរឆ្លោះគ្នាព្រោះតែអ្នកនាងហើយលោកម្ចាស់អីអំប្រអំស្រីរបស់លោកបានប្រកាសរៀបការជាមួយអ្នកតាពីរក្រានដងហើយពូគាត់ចង់ឲ្យលោកនៅប្អូនចំណូនមួយលោកនឹងមានលំនិតតំណជ្រើសជ្រើសមួយកម្រិតទៀតគឺថាអ្នកទាំងពីរប្រុសស្រឡាញ់ស្រីមានចិត្តកុំបដិសេធឲ្យមនុស្សស្រីរត់កម្មផ្ទះសាយអ្នកប្រុសស៊ីអ្នកប្រុសខំនិយាយបែបណាថាមិនត្រូវទេរឿងក្នុងចិត្តរបស់អ្នកប្រុសលោកអាចជាអ្នកនឹងមានអើត្រូវទេលោកបងអ៊ីហ៎បើខ្ញុំប្រាប់ថាមែនតើលោកយល់យ៉ាងណាទេខ្ញុំច្បាស់ជាត្រូវអបអរជាមួយហើយនាងមានអីជាកូនដែលមានមុខមាត់ថែមទាំងមានចំណាត់ដឹងពេញខ្លួនអ្នកទាំងពីរសំគ្នាណាល្អណាស់នេះជារឿងដែលគួរឲ្យអបអរបំផុតអ្នកនាងអ្នកនាងមានរឿងអីខាងក្រៅមានមនុស្សពីរនាក់ស្រីម្នាក់ប្រុសម្នាក់ប្រាប់ថាមកសុំជួបអ្នកប្រុសលូមិនហើយពួកគេអាចប្រាប់ថាតាយ៉ាងមករកអ្នកប្រុសស៊ីតាយ៉ាងអ្នកចាំម្នាក់ទៀតច្បាស់ជាបងសង្គមមិនខានសិតច្បងមែនទេនេះនេះសង្គមតាយ៉ាងហើយជាស៊ីតាយ៉ាងហើយចៃចុយថាជប់គ្នាយូរហើយឯនេះតែរពឹតដដាលឲ្យតែជប់មុខគឺចង់តែសម្លាប់ខ្ញុំដឹងទេថាយើងបារម្ភពីអញប៉ុណ្ណាបងសង្គមអ្នកទាំងពីរមិនក៏តាមមកដល់ទីនេះ
គឺលោកអាចារ្យឡានជាអ្នកប្រាប់ពួកខ្ញុំនៅពេលដល់មកដល់កន្លែងនេះធ្វើដំណើរក៏មកដល់ផ្ទះសម្រាប់របស់មន្ត្រីតែម្ដងទៅដូច្នេះខ្ញុំជឿថាអ្នកទាំងអស់គ្នាមិនប្រាប់អ្នកដទៃថាខ្លួនឯងជាមន្ត្រីរាជការទេខ្ញុំក៏បញ្ជូនមនុស្សមកស៊ើបទៅបដឹងថាគ្រប់គ្នានៅទីនេះក៏ស្រោតដំណើរមកទៅឆ្លាតក្រាន់បាលោកម្ចាស់សួរច្បងលោកម្ចាស់អីលោកម្ចាស់អីសិស្សច្បងមិនក៏សិស្សច្បងមកហានចុះស៊ីស៊ីអញចេញមកយូរហើយខ្ញុំមកលើកនេះដើម្បីនាំឯងត្រឡប់ទៅវិញម្នាក់នេះគឺអូនាងជាបងចិត្តមួយរបស់ខ្ញុំឈឹមញ៉ាសង្គងស៊ីអូចាងជីនគ្រប់គ្នាកំគូសំអីមិត្តភ័ក្ដិបងធំក៏ដូចជាមិត្តភ័ក្ដិរបស់ខ្ញុំអញ្ចឹងម្យ៉ាងទៀតអ្នកប្រុសយួនគឺជាអ្នកមានគុណជួយជីវិតរបស់ខ្ញុំអឺគឺអ្នកប្រយុទ្ធថាមិនទេសម្ដេចដល់គេថាមិនទេណែម្នាក់នេះគឺជាបងប្អូនរបស់ខ្ញុំថាម្ដងចាញ់ទៅខាងក្រៅគេតែងហៅខ្ញុំលោកម្ចាស់ស៊ីគាត់ថាលោកប្រុសមានតែគេម្នាក់ដូច្នេះគេមិនសូវជាសមតាជីណែសិស្សច្បងទៅនិយាយគ្នានៅខាងក្រៅវិញទៅរបស់ដែលខ្ញុំផ្ញើទៅឲ្យសិស្សច្បងបានទទួលហើយណាទទួលបានហើយតាយ៉ាអស់សិស្សច្បងបានទទួលហើយមកតែសៀវសៀវគាត់ទៅគិតយល់ហើយជឿថាសិស្សច្បងគឺគួរតែបានអានហើយបានចឹងល្អណាស់មកសិស្សច្បងថ្ងៃនេះអ្នកគ្រប់គ្នានៅជុំគ្នាល្អណាស់ខ្ញុំចង់ឆ្លៀតឱកាសនេះប្រកាសរឿងមួយសិស្សច្បងបានទទួលសម្បត្តិផ្ដាច់ពាក្យរបស់ខ្ញុំចាប់ពីថ្ងៃនេះតទៅពួកខ្ញុំទាំងពីរអ្នកមិនតាក់ទងគ្នាទៀតទេត្រូវទេសិស្សច្បងតាប់ជាប់ពាក្យរបស់ខ្ញុំនឹងសៀវសៀទុកជាមោខៈហើយពេលនេះបានសង្សិភើកំណត់ថ្មីហើយតតនីខាងប្រុសឬក៏ខាងស្រីរៀបការមិនតេតតងគ្នាទៀតទេតើមិនតេតតងគ្នាទៀតទេជាជាមកទៅខ្ញុំនិយាយបានធ្វើបានការរៀបការទៅឪពុកម្ដាយបង្ខំទីបំផុតក៏ត្រូវបានបញ្ចប់ហើយក្នុងសិស្សច្បងគឺត្រូវចាត់ទុកបង្ខំពេលនេះរួចផុតពីទោសសិស្សច្បងចឹងតទៅទៀតសិស្សច្បងអាចរកក្តីសុខដល់ខ្លួនឯងបានហើយគឺថាសិស្សច្បងមានសេរីភាពហើយបងសៀងគុំសុំនិយាយជាមួយតិចបានទេជិះជាខ្ញុំនៅមានរឿងចង់និយាយជាមួយនាងណាមេប៉តូចមើលរយៈនេះខ្ញុំបានរៀនបတ်ភ្លេងមួយបន្តចង់ឲ្យលោកជួយណែនាំបន្តិចណាតោះណាយ៉ាងជាលោកចង់ធ្វើស្អីលែងខ្ញុំហ៎ពួកគេគ្មានអ្វីនោះទេរៀនខ្លះពន្យាពេលយូរវារត់តែមិនល្អនោះទេអ្នកនាងយូនមានការអ្វីជាមួយខ្ញុំមែនទេអាននិយាយត្រង់នេះបានហើយនាងធ្វើអីហ្នឹងបងសង្គមរឿងនេះជាសំហររបស់ខ្ញុំខ្ញុំមិនសុំតបបងសង្គមបើសិនជានាងអាណិតខ្ញុំគឺមិនបាច់នោះទេសៀសៀមានចិត្តឲ្យខ្ញុំប៉ុន្តែមិនមែនជាបំឡងខ្ញុំទេប៉ុន្តែការដែលគេសរសេរសម្បត្តិដាក់ពាក្យគឺខ្ញុំជាមូលហេតុខ្ញុំមិនបានដោះស្រាយបញ្ហាអត់ទាន់ពេលធ្វើឲ្យបងមានការពិបាកគឺជាភាពផ្ទុយប្រហែលរបស់ខ្ញុំបំឡងល្អខ្ញុំទទួលទុកនៅក្នុងចិត្តមិនបាច់សុំទោសទេខ្ញុំសុំតែមិនមែនចង់ធ្វើពុតជាមនុស្សល្អនោះទេតបបីខ្ញុំនឹងបងស្គាល់គ្នាមិនយូរមិនបានរាប់អានគ្នាស្នេហ៍ស្នាប៉ុន្តែធ្លាប់ឆ្លងកាត់អបសាជាមួយគ្នាក្នុងចិត្តខ្ញុំទុកបងជាបងស្រីអញ្ចឹងពួកយើងមិនមែនជាមនុស្សបាត់បានច្រើនខ្ញុំមិនចង់ឲ្យប្រូតាសេស៊ីលធ្វើឲ្យបងស្អប់ខ្ញុំនោះទេបើសិនជាបែបនោះមែនខ្ញុំច្បាស់ជាស្ដាយក្រៅនៅក្នុងចិត្តរបស់អ្នកក្រៅប្រហែលជាគិតថានាងបារម្ភពីអារម្មណ៍ស្ត្រីបេះដូងរបស់នាងជាមិនខាននោះទេស្ត្រីបេះដូងអីទៅ
ខ្ញុំបារម្ភពីអារម្មណ៍របស់បងប៉ិនមែនបងសង្គមគឺជាវរនារីដែលមានភាពក្លាហានដែលជាមនុស្សទូតែព្រះមិនបានខ្ញុំយន់ជិញសៀគ្រប់បងខ្លាំងណាស់អ្នកណាក៏និយាយថានាងផ្អែមល្ហែមដែរពេលនេះខ្ញុំស្គាល់ហើយបាញ់ចឹងបងឈប់ខាងខ្ញុំហើយមែនទេឯនិយាយបាត់មិនទៅហើយតែខ្ញុំអាចខឹងនឹងឯងបានទៀតទេម្យ៉ាងទៀតរឿងស្នេហារវាងប្រុសនិងស្រីមិនអាចបង្ខំបាននោះទេខ្ញុំទៅវិញទេដែលគួរតអរគុណឯងបើមិនបានឯងជំរុញគេទេខ្ញុំមិនដឹងថាខ្លួនឯងភ្ញាក់ពីការយល់សប្តិដែររបៀបណាទេខ្ញុំគ្មានចិត្តឲ្យស៊ីស៊ីខ្ញុំបានប្រាប់គេច្បាស់នោះហើយឯងមានចិត្តឲ្យគេឬក៏អត់មិនតាក់ទងខ្ញុំទេហើយមុននេះឯងក៏បានប្រាប់ហើយដែរពួកយើងមិនមែនជាមនុស្សបាត់បែនពេលនេះឯងបាច់ជាមើលរំលងខ្ញុំព្រោះខ្លាចថាខ្ញុំខឹងឯងឯងគិតថាខ្ញុំជាមនុស្សពូកែកុំគួនប្រកាន់រឿងតូចតាចព្រោះតែមនុស្សប្រុសមែនទេនេះមកពីខ្ញុំក៏ច្រើនដល់ខ្លួនឯងប៉ុន្តែខ្ញុំខ្លាចតែបងខឹងខ្ញុំបាត់បែនសៀសៀវខួរក្បាលគេបច្ចុប្បន្នបញ្ហាហាញទុកបងស្រីល្អបែបនេះចាំមិនចេះថ្នាក់ថ្នងបើសិនជាខ្ញុំជាមនុស្សប្រុសខ្ញុំមិនឲ្យបងស្រីខូចចិត្តក្តាស់ខានព្រោះតែឯងបែបនេះតើសៀសៀគេលងចិត្តស្លាប់តែឲ្យឯងបើសិនជាខ្ញុំក៏មិនបាច់ចិត្តខឹងនឹងឯងដូចទីបងស្រីជាមនុស្សល្អបាត់បែនមិនល្អបែបនេះខ្ញុំជីងសៀត្រូវតែរាប់អានទុកថ្ងៃក្រោយបងស្រីហៅខ្ញុំថាជីងសៀបែបនេះស្និទ្ធស្នាលបន្តិចអូនច្បាស់ទេថាក្មេងនោះគឺមិនទាន់ស្លាប់លបងយ៉ាងបានប្រាប់ថាក្មេងម្នាក់នោះមិនទាន់ស្លាប់ទេគាត់សន្យានឹងខ្ញុំថានឹងនាំខ្ញុំទៅរកគេលីងអើអូនចេញមុខបែបនេះឬមួយមិនខ្លាចថាយានស៊ឺហ្វានរកឃើញទេគេនៅរាធានីខ្ញុំនៅជៀងណានប្រហែលជាមិនបានជួបគ្នានោះទេយល់ព្រមប្រយ័ត្នខ្លួនផុនណាបើអញ្ចឹងបងទៅជាមួយសើបប្អូនសេចក្ដីបងអរគុណខ្លាំងណាស់អាយ៉ានៅជាមួយគ្នាបែបនេះហើយនឹងអរគុណអីទៀតឆាប់រៀបចំឲ្យបានទៅអញ្ចឹងបងចេញទៅមើលខាងក្រៅសិនបងស្រីវិញ្ញាណបងស្រីនៅឋានសួគ៌សុំជួយការពារខ្ញុំឲ្យខ្ញុំឆាប់រកកូនស្រីរបស់បងឲ្យឃើញផងរៀបចំឲ្យបានហើយនៅនឹងលេងនឹងអើភ្លាមមានរឿងអីទៅគេចាប់លេងអើទៅហើយតាមមិនទាន់លឿនលេងអើលេងអើលេងអើស្ងប់ព្រមសាកិនមើលលេងអើមានសត្រូវនៅណាលីងអើលាក់ខ្លួនច្រើនឆ្នាំគ្មានសត្រូវឯណានោះទេឬមួយយានស៊ឺហ្វានអាចទៅរួចទេចាប់ហើយបើសិនជាលីងអើធ្លាក់ទៅក្នុងដៃរបស់យានស៊ឺហ្វានច្បាស់ជាស្លាប់មិនខានទៅឆាប់ទៅតាមភ្លាមទៅកុំរាប់អីពួកគេរត់មករួចទេរត់មករួចអូមែនណាស់ខ្ញុំភ្លេចទៅហើយ
លេងអើគឺធ្លាប់ប្រាប់ថាអ្វីដែលតាមដានរបស់លោកបងលេខ1នៅក្រោមមេឃបើសិនជាមានតម្រុយគឺច្បាស់ជាគេចមិនផុតពីភ្នែកបងទេមើលនេះទៅនេះហើយជាតម្រុយមួយធ្ងន់មួយស្រាលដែលធ្ងន់គឺដានតូចចំណែកឯស្រាលគឺដានធំគឺគួរតែស្រីម្នាក់ប្រុសម្នាក់ហើយបើអញ្ចឹងឆាប់តាមទៅអត់ទេតាមផ្លូវនេះចាំផងបងធំមុននេះរឿងដែលបងធំបាននិយាយមិនមែនជាការប៉ះទេមែនទេអោះមុននេះគឺរអល់ម៉ុនកុំទៅចាប់អារម្មណ៍អីអញ្ចឹងល្អហើយខ្ញុំក៏គិតដែរធម្មតាខ្ញុំនឹងបងធំមិនបានស្និទ្ធស្នាលនឹងគ្នានិយាយទៅគឺមិនស្អាតបានជួបគ្នានោះទេបើសិនជាបងធំមានមនុស្សនៅក្នុងចិត្តហើយមិនអាចជាមានអើបានទៅរឿងនេះគ្រាន់តែនិយាយកុហកអ្នកដទៃប៉ុណ្ណោះបងអូនក៏ជាមនុស្សដែលគិតវែងឆ្ងាយគ្រាន់តែស្ដាប់ពាក្យទៅនេះហើយក៏ធ្វើឲ្យមានអារម្មណ៍ថាបងអូនកំពុងតែបន្ទោសបងមើលថែបងអូនមិនបានល្អអញ្ចឹងបងធំចង់សងខ្ញុំវិញយ៉ាងម៉េចទៅជួយបងអូនចង់បានអ្វីដែរទេបងធំបងជួយតែសំលោកពុកអ្នកម៉ាឲ្យខ្ញុំទៅរៀនជិះសេះបានទេបានបងសន្យាដល់ខ្លាំងណាអរគុណបងធំបងធំគឺជាមនុស្សល្អជាងគេ